មជ្ឈមណ្ឌលភាសា AII គឺជាបទសម្ព័ន្ធនៃក្រុមហ៊ុន MJQE Education ដែលបានសម្រេចនូវផ្លែផ្កាភោគផលដ៏ឧត្តមឧត្តមជាបន្តបន្ទាប់មិនបញ្ចប់បេសកកម្មរបស់ខ្លួនត្រឹមនេះទេគ្រឹះស្ថានបណ្ដុះបណ្ដាលទៅលើភាសាបរទេសដ៏ឈានមុខនៅកម្ពុជាមួយនេះនឹងបន្តលេចរូបរាងនៅតំបន់ដ៏មានសក្តានុពលក្នុងទីក្រុងភ្នំពេញថ្មីមួយបន្ថែមទៀតនោះគឺមជ្ឈមណ្ឌលភាសា AII សាខាសែនសុខដែលមានទីតាំងស្ថិតនៅភូមិក្រាំងអង្ក្រងសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខរាជធានីភ្នំពេញក្នុងឱកាសនៃការបើកវគ្គសិក្សាថ្មីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី28ខែសីហាឆ្នាំ2023ខាងមុខនេះ AII សាខាសែនសុខនឹងផ្ដល់ជូនអាហារូបករណ៍ដល់បងប្អូនសិស្សានុសិស្សរហូតដល់ 40% ទទួលចុះឈ្មោះចូលរៀនចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅគុណភាពវិន័យនិងសេវាកម្មគឺជាបាវចនាគ្រឹះដ៏ចាំបាច់នៃមជ្ឈមណ្ឌលភាសា AII ព័ត៌មានលម្អិតសូមតាក់ទង